អង្គការទឹកស្តង់ដារអន្តរជាតិតម្លៃចិត្ត3លានដុល្លារនឹងសម្ពោធនាល្ងាចនេះរុស្ស៊ីនឹងពង្រឹងកិច្ចទំនាក់ទំនងជាមួយនឹងកម្ពុជាដើម្បីពង្រីកសេដ្ឋកិច្ចនិងពាណិជ្ជកម្មសម្តេចតេជោនឹងអញ្ជើញបើកកម្មវិធីឋានស្ថាបនាផ្លូវ38ខ្សែនៅក្នុងក្រុងសៀមរាបនៅថ្ងៃទី16ខែវិច្ឆិកាខាងមុខនេះ អាងហៃតឹកស្តង់ដាអន្តរជាតិតម្លៃ73លានដុល្លារនឹងសម្ពោធនាល្ងាចនេះអាងហៃតឹកស្តង់ដាអន្តរជាតិនៅពហុកីឡាឋានជាតិដែលចំណាយថវិកាអស់ប្រមាណ73លានដុល្លារនឹងសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅល្ងាចថ្ងៃទី28ខែកញ្ញាឆ្នាំ2020ក្រោយបញ្ចប់ការសាងសង់និងជួសជុលកាលពីខែឧសភាកន្លងទៅ លោកសុនចាន់ថុលរដ្ឋមន្ត្រីក្រសួងសាធារណការនឹងដឹកជញ្ជូននឹងជាប្រធានសហព័ន្ធខ្ម ائي កិឡាអង្ហែទឹកបានមានប្រសាសន៍ថាអង្ហែទឹកពហុកិឡាឋានជាតិនេះមានទំហំ25ម៉ែត្រគុណនឹង50ម៉ែត្រស្មើនឹង1250បន្ទាត់នឹងអង្ហែលូតទឹកមួយខ្នាត25គុណនឹង25ម៉ែត្រ លើពីនេះទៅទៀតនៅមានការិយាល័យធួរការគ្រឿងបរិក្ខារបច្ចេកទេសកន្លែងស្នាក់នៅនឹងវឹកហាត់សាច់ដុំជាពិសេសបំពាក់ទៅដោយកៅអីជាង1690អីដែលចំណាយសរុបប្រមាណ73,000ដុល្លារ ចំពោះពិធីសម្ពោធខាងលើនឹងធ្វើឡើងក្រោមអធិបតីភាពសម្តេចពិជ័យសេនាទិបាញ់អព្វណ្ណជិរមត្រីរដ្ឋមន្ត្រីក្រសួងក ਾਮ ពុជានិងជាប្រធានគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាអាស៊ីនេះលើកទី32ឆ្នាំ2023ឬហៅកាត់ថា CAMSCO ក៏ដូចជាតំណាងក្រសួងអប់រំយុវជននិងកីឡានិងគណៈកម្មាធិការជាតិអូឡ িম্প ិកកម្ពុជានិងសហព័ន្ធកីឡាជាតិផងដែរលោកវត្តចម្រើនអគ្គលេខាធិការ CAMSCO បានលើកដឹងថា ពេញ tâm ជាមួយនឹងក្រោយបញ្ចប់ការសម្ពោធអាងហេតុទឹកស្តង់ដារអន្តរជាតិនៅលង្កេះនេះសម្ដេចពិជ័យសនាទិបាញ់ក៏នឹងមានដំណើរទស្សនកិច្ចពាណិជ្ជទីលាននិងសកម្មភាពហ្វឹកហាត់របស់សហព័ន្ធកីឡាជាតិជាង20ប្រភេទកីឡាតែមានមូលដ្ឋាននៅក្នុងពហុកីឡាឋានជាតិផងដែរដើម្បីវិតម្លាយកែលម្អនិងជំរុញត្រៀមខ្លួនឈ្មោះទៅស៊ីហ្គេម2023នៅប្រទេសកម្ពុជា រុស្ស៊ីបានពង្រឹងកិច្ចទំនាក់ទំនងជាមួយនឹងកម្ពុជាដើម្បីពង្រីកសេដ្ឋកិច្ចនិងពាណិជ្ជកម្មរដ្ឋាភិបាលនៃសហព័ន្ធរុស្ស៊ីបានបញ្ជូនពីឆន្ទៈរបស់ខ្លួនក្នុងការពង្រឹងកិច្ចទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការជាដៃគូជាមួយនឹងកម្ពុជាបន្តទៀតដើម្បីធ្វើយ៉ាងណាអភិវឌ្ឍវិស័យធនធានមនុស្សពង្រីកសេដ្ឋកិច្ចនិងពាណិជ្ជកម្មឲ្យកាន់តែល្អប្រសើរ នៅក្នុងឱកាសចូលជួបសម្ដែងការគួរសមជាមួយនឹងសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី24ខែកញ្ញាឆ្នាំ2020លោក Anatoly Borovik អគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីប្រចាំកម្ពុជាដែលទើបតែកាន់តំណែងថ្មីបានអះអាងថាតាមរយៈកិច្ចទំនាក់ទំនងដែលមានស្រាប់ជាមួយនឹងកម្ពុជារដ្ឋាភិបាលនៃប្រទេសរុស្ស៊ីនឹងបជាមង្គរង្កិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែរឹងមាំបន្ថែមទៀត លោកបានមានប្រសាសន៍ថាដំណែងតំណងការទូតមានរយៈពេល64ឆ្នាំមកហើយហើយឆ្នាំក្រោយនេះគឺជាខូប48ផងដែលនៃតំណែងតំណងការទូតរវាងកម្ពុជានិងរុស្ស៊ីលោកបានជម្រាបជូនសម្តេចតេជោថាលោកនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាធ្វើសកម្មភាពឲ្យបានច្រើនដើម្បីចូលរួមអបអរសាទរតំណែងតំណងការទូតរវាងកម្ពុជានិងរុស្ស៊ី លោកបានអះអាន់ថារដ្ឋាភិបាលរុស៊ីនឹងខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពធ្វើយ៉ាងណានិងពង្រឹងចំណងទំនាក់ទំនងដែលមានស្រាប់នេះនឹងបង្កើនតំណែងកិច្ចសហប្រតិបត្តិការដែលមានស្រាប់ឲ្យមានការរីកចម្រើនកាន់តែខ្លាំងឡើងបន្ថែមទៀតជាពិសេសលើវិស័យការអភិវឌ្ឍធនធានមនុស្សសេដ្ឋកិច្ចពាណិជ្ជកម្មវប្បធម៌វិស័យកាតูนក៏ដូចជាវិស័យដូចទីតទៀតផងដែរ ជាការឆ្លើយតបសម្តេចតេជោហ៊ុនសែនបានសម្តែងនូវការស្វាគមន៍នឹងអ៊ុំអ៊ុំសាធរចម្ពោះអាយដមអានាតូលីបូរូវីដែលត្រូវបានតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនឹងពេញសមត្ថភាពនៃសហព័ន្ធរុស្ស៊ីប្រចាំកម្ពុជានៅពេលនេះសម្តេចតេជោក៏បានថ្លែងអំណរគុណចំពោះការផ្ដាំផ្ញើសួរសុខទុក្ខពីសํานាក់អាយដមប្រធាននាយកប្រទេសរុស្ស៊ីវ្លាឌីមៀពូទីនជូនចំពោះសម្តេចផងដែរ សម្ដេចតេជោនាយករដ្ឋមន្ត្រីក៏បានយុស្រោបជាមួយនឹងអវ័យដែរអៃអដាមបានមានប្រសាសន៍លើកឡើងអំពីដំណាក់តំណងរវាងកម្ពុជានិងរុស្ស៊ីនឹងបានថ្លែងអំណរគុណរដ្ឋាភិបាលរុស្ស៊ីក៏ដូចជាប្រជាជនរុស្ស៊ីដែលបានជួយដល់ប្រទេសកម្ពុជាកន្លងមកជាពិសេសនៅក្នុងទូសវបត្តិទី80ដែលកម្ពុជានៅពេលនោះកំពុងតែជួបវិបត្តិច្រើនបន្ទាប់ពីរំដោះពីរបបប្រល័យពូជសាសន៍ប៉ុលពតមកសម្ដេចតេជោហ៊ុនសែនក៏បានមានប្រសាសន៍បន្តទៀតថា ជំនួយរបស់រុស្ស៊ីមកកម្ពុជាគឺជាមូលដ្ឋានគ្រឹះសម្រាប់ការស្វែងរកសុកសន្តិភាពស្ថិរភាពការអភិវឌ្ឍរបស់កម្ពុជាជាពិសេសការផ្តល់ជំនួយលើវិស័យអប់រំដែលបាននាំមកនូវធនធានមនុស្សល្អៗសម្រាប់បណ្ដុះការងារនៅក្នុងប្រទេសកម្ពុជាដើម្បីជួយជំរុញឲ្យកម្ពុជារហូតមកដល់ពេលនេះលើពេលនេះទៅទៀតសម្តេចតេជោក៏បានសម្ដែងនៃការអបអរសាទរចំពោះរុស្ស៊ីផងដែរដែលបានរកឃើញវាក់សាំងប្រឆាំងនឹងជំងឺកូវីដ -19 សំណាញ់ក៏បានមានប្រសាសន៍បន្ទោទទៀតថាការកើនវាក់សាំងប្រជាជនជំងឺ COVID-19 នេះអាចជួយដល់ពិភពលោកយើងក្នុងការប្រឈមប្រឆាំងជំងឺដែលកំពុងធ្វើឲ្យសេដ្ឋកិច្ចពិភពលោកក៏ដូចជាដំណាក់ទំនោពិភពលោកមានការជឿជាក់កលងមកនេះផងដែរ សម្ដេចតេជោនឹងអញ្ជើញបើកកិច្ចរដ្ឋានស្ថាបនាផ្លូវ38ខ្សែនៅក្នុងក្រុងសៀមរាបនៅថ្ងៃទី16ខែវិច្ឆិកាខាងមុខនេះប្រសិនបាទជីគ្មានការប្រែប្រួលនោះទេផ្លូវទាំង38ខ្សែនៅក្នុងក្រុងសៀមរាបនឹងត្រូវបើកកិច្ចរដ្ឋានស្ថាបនាជាផ្លូវការដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានៅថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2020ខាងមុខនេះ នេះគឺជាការលើកឡើងរបស់លោកទិសសីហាអភិបាលខេត្តសਿមរៀតនៅថ្ងៃទី25ខែកញ្ញាឆ្នាំ2020ដោយបានណោះស្រង់ប្រសាសន៍របស់សម្តេចពិជ័យសេនាธิបតីអព្បញ្ញជរមន្ត្រីក្រសួងកាភិជាតិនិងជាប្រធានគណៈកម្មការអន្តរក្រសួងដើម្បីពភាសានិងអនុវត្តគម្រោងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវនៅក្នុងខេត្តសਿមរៀត លោកបានថ្លែងថាម្យ៉ាងទៀតនៅពេលដែលយើងកំពុងជួបវិបត្តិ Covid-19 យើងក៏មិនមិនធូរក្នុងកិច្ចអភិវឌ្ឍប្រទេសឡើយហើយនៅពេលនេះគឺជាឱកាសមួយដ៏ល្អសម្រាប់ខេត្តសៀមរាបក្នុងការរៀបចំស្ដារឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ក្នុងក្រុងសៀមរាបក្នុងការស្ដារឡើងវិញលឺវិស័យទិសចរនៅនំបងអង្គរយើងនេះលោកទិសសីហាបានបន្ថែមថាសម្តេចពិជ័យសេនាបានបញ្ជាក់ទៀតថា សម្រាប់ការអនុវត្តកម្រងស្ថាបនាហេដ្ឋារចនាសម្ព័ន្ធផ្លូវចំនួន38ខ្សែនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបនេះគ្រោងនឹងបញ្ចប់ឲ្យរួចរាល់នៅឆ្នាំ2021ខែមករា។សํานักកោបអាណ្ភិវនីយនឹងថ្លៃអំណរគុណទុកជាមុននៅស្មារតីចូលរួមរបស់ប្រជាពលរដ្ឋទាំងការរួចរើសសំណងឬផលប៉ះពាល់នានានៅពេលចាប់ដំណើរការអនុវត្តកម្រង។ phleu tieng 38 khsai nung knong krom samreab ning trœu thveu ka sathapana ning kae lomolang wing tngor ning trœu thveu au khlai to che phleu dae mien mitreay phiep chmuoy nung vopathoa prawatthasat tsoj ning srob tam rupasath ti krong phleu tngor trœu kətku che prapuan ning lœu krop tatthapheap mien che am ប្រព័ន្ធលូទឹកកខ្វក់លូទឹកភ្លៀងចិញ្ចាចភ្លើភ្លើថ្មជើងភ្លើសម្រាប់ជនមានពិការភាពភ្លើជីកង់ចំណត់រົດជន់ប្រព័ន្ធបំភ្លឺភ្លើសាធារណៈផ្លាកសញ្ញានិងគំនូសចរាចរប្រព័ន្ធកាមេរ៉ាសុវត្ថិភាពអាចចម្រោះទឹកកខ្វក់ក្នុងការធ្វើសួននិងដាំដើមឈើ លោកទីស័យហាបានបន្ថែមទៀតថាសម្តេចពេជ័យសេនាបានជំរុញឲ្យពន្លឿនការងាររៀបចំស្ថាបត្យកម្មផ្លូវ38ខ្សែដែលសម្តេចហ៊ុនសែនជួយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសបញ្ចេញកញ្ចប់ថវិកាចំនួន150លានដុល្លារសម្រាប់ស្ថាបត្យកម្មនេះឲ្យបានលឿនជាទីបំផុត លោកបានបន្តពីថាផ្លូវដែលបានកំណត់ឲ្យនោះគឺមានបញ្ហាមួយចំនួនដែលត្រូវបានចាត់វិធានការដោះស្រាយឲ្យបានលឿនហើយប្រជាពលរដ្ឋត្រូវសាងសង់សំណងលើដីផ្លូវដែលត្រូវអាជ្ញាធរធ្វើការជួលដំណឹងទៅដល់ពលរដ្ឋឲ្យធ្វើការរុះរើចេញឲ្យបានឆាប់រហ័សផងដែរ រពផលបះពដ៏ដីរបស់បងប្អូនក្នុងការស្ថាបនាភ្លឺនេះគឺបងប្អូនបានធ្វើកិច្ចសន្យាជាមួយនឹងអាញាធរហើយដែលមានភ្ជាប់ក្លឹមសារនៅបានកម្ពុជាដីធ្លីដែលបងប្អូនបានកាន់កាប់នោះដែលជាឯកសារមួយដ៏ត្រឹមត្រូវដែលរដ្ឋបានផ្ដល់ជូន គណៈកម្មការបានមានសម្ដេចវិជ័យសេនាធិបតីបាញ់កបបានអព្ភិវនីអរប្រជាពលរដ្ឋដែលបានសង្សងសំណងលើលើដីផ្ទ្លើរបស់រដ្ឋគឺត្រូវប្រញាប់រុះរើឲ្យបានលឿនយ៉ាងយូររយៈពី15ថ្ងៃទៅតាមការប្រងព្រៀងក្នុងដំណាក់ការនីតិវិធីច្បាប់បញ្ជីដីធ្លីជាលក្ខណៈជាប្រព័ន្ធថានៅពេលដែលរដ្ឋត្រូវការធ្វើផ្លូវពួកគាត់នឹងរុះរើចិញដោយខ្លួនឯង